ការបីវីដេអូមុនខ្ញុំបាននិយាយអំពីប្រវត្តិ Oppenheimer Dr Oppenheimer ថាគាត់ជាអ្នកដឹកណើក្នុងការបង្កើតគ្រាប់បែកអាតូមិចរបស់គាត់នឹងហើយនៅប្រវត្តិរូសង្ខេបរបស់គាត់ចឹងថ្ងៃនេះគឺយើងមកនិយាយអំពីរឿង Oppenheimer រឿងនេះគឺដឹកនាំដោយ Director Christopher Nolan ជាមួយនឹងតួសម្ដែងចច្រើនដែលខ្ញុំគ្លបស្គាល់ពីមុនមកហើយតួសម្ដែងនឹងមានដូចជា Matt Damon, Florence Pugh, Emily Blunt, Gary Oldman, Jack Quaid Jamie Malek, Robert Downey Jr, David Da Small Chain ស្ទើរតែតួសម្ដែងដែលល្បីល្បីដល់ញោមធ្លាប់ស្គាល់ពីមុនមកជាពិសេសគឺ Killian Murphy លេងតួ Oppenheimer នៅក្នុងរឿងហ្នឹងហើយ Killian Murphy គឺបង្ហាញមុខនៅក្នុងរឿង Christopher Nolan ចំនួន6រឿងរួមទាំងរឿងនេះអញ្ចឹងគឺមិនធម្មតាទេ Director ដល់ល្អមួយហើយខาสគាត់6ដងនៅក្នុងរឿងរបស់គាត់គឺបានហៅថាតួសម្ដែងហ្នឹងគឺមានទេពកសាខ្លាំងខ្ញុំគឺអត់មានអីនិយាយហ្មងហើយ គឺវារន្ធត់ខ្លាំងមែនតែនមិនរន្ធត់ថារឿងនោះវាអនតែរឿងនោះវាវាល្អមើលពេកវាខ្ញុំគិតថាគេធ្វើបានល្អមែនតែនជាមួយនឹងគ្រប់យ៉ាងហ្មងគឺខ្ញុំមើលឲ្យគឺអត់មានអីយបល់អីប្រចែងហ្មងគឺវាល្អមើលវាធ្វើមកគួរឲ្យជឿជាក់ទៅដូចមែនតែនហើយវាឲ្យអារម្មណ៍ដូចចម្លែកមួយដែលមានអារម្មណ៍ថាវាប្លែកពីរឿងផ្សេងផ្សេងដឹងខ្ញុំអត់ដឹងถามយប់យប់ពីអីមក ពីពរនីហើយគឺខ្ញុំអត់ដែលធ្លាប់មើលរឿងណាដែលដោយរឿងនេះទេហើយក៏អត់មានរឿងណាមួយដែលធ្វើឲ្យខ្ញុំមានអារម្មណ៍បែបនេះដែលបន្ទាប់ពីខ្ញុំមើលនឹងហើយអញ្ចឹងបន្ទាប់ពីយើងនិយាយតទៅពីរឿងហ្នឹងគឺខ្ញុំសូមនិយាយពីចំណុចអវិជ្ជមានខ្លះអំពីរឿងហ្នឹងវាវាមិនអត់មានវាមានអញ្ចឹងចំណុចទី1គឺរឿងហ្នឹងគេប្រកាសហើយតាំងពីមុន ចេញប្រចប្រចាំងរឿងគឺគេថតធ្រឹងនឹងក្នុង IMAX camera គេប្រើ IMAX camera ថតអីគេ 70mm ញោមយល់បានទេថាមិនបាច់ទេប៉ុន្តែវាមាន frame វាមាន resolution specific របស់វាអញ្ចឹងបើសិនតែយើងយកមកចាក់នៅក្នុងហងកុនធម្មតាមើលមកវាហៀងប្លែកវាខុសតិចតួចដូចញោមមើលថ្ងៃមិញអញ្ចឹងមានអារម្មណ៍ថារឿងហ្នឹងដូចចាញ់ពណ៌អីមិនដឹងទេ biet ថាខ្ញុំខ្ញុំអត់អានឹងញោមច្បាស់ទេណាព្រោះខ្ញុំអត់ជំនាញខាងកាមេរ៉ាតែខ្ញុំគិតថា frame ខខគ្នាអញ្ចឹងវាអាចយកមកចាក់ក្នុង screen ធម្មតាវាធ្វើឲ្យខូចគុណភាពរឿងហ្នឹងដល់អញ្ចឹងទៅខ្ញុំមើលរឿងហ្នឹងពេញមួយរឿងគឺចាញ់ព ò ដូចរឿងស្វាយបន្តិចធុយចេកបន្តិចដោយសារវាមិនមែន screen IMAX អាហ្នឹងវាធ្វើឲ្យធ្លាក់គុណភាពរឿងមកបន្តិចមួយបាត់ហើយអញ្ចឹងបើសិនជាអ្នកអរគ្នាចង់ទៅមើលហ្នឹងគឺខ្ញុំសូមសំណូមពរទៅមើល IMAX ទៅទៅមើល screen ផ្សេងវាអាចវាធ្លាក់ frame ឬក៏អីអញ្ចឹងមួយទៀតរឿងហ្នឹងគឺ គេព្យាយាមបំផោងអាសំលេង background ហ្នឹងឲ្យលឺខ្លាំងដូចទៅថាដូចគេនិយាយគ្នានៅហាងកាហ្វេឬក៏នៅអីណានៅកន្លែងណាមួយដែលមានមនុស្សនិយាយគ្នាច្រើនអ៊ូអ៊ូយ៉ាងទៅធម្មតារឿងផ្សេងផ្សេងគេថាអ៊ូអ៊ូហ្នឹងបន្តិចទេវាស្ដាប់មកវាអត់ដូចមែនតើប៉ុន្តែយើងស្ដាប់អាតួអងដែលពងໃຫយដែលយើងយកជិតទុកដាក់ហ្នឹងវាយើងស្ដាប់បានយើងដឹងបានថាគេនិយាយពីអី ដរនេះវាស្ដាប់មកដូចចង់កឡកឡហើយពេលខ្លះដាក់ចម្រៀងលឺខ្លាំងពេកខ្ញុំស្ដាប់តួអង្គនិយាយគ្នាចង់បានឲ្យផ្ទៀងផ្ទាច់ស្ដាប់ខ្លាំងមែនតើហើយនឹងមួយទៀតគឺរឿង3ម៉ោងខ្ញុំមានអារម្មណ៍ថាខ្ញុំមើលមើលមើលថាអូចប់ហើយមកទៅរឿងប្លែកដែរហ្នឹងអញ្ចឹងមានណាអសរ៥ម៉ោងជាងទៀតអញ្ចឹងខ្ញុំគិតថារឿងហ្នឹងអាចអ្នកខ្លះគិតថាធុញអឺដោយសារវាវិញពេកហើយវាខ្ញុំគិតថារឿង3ម៉ោង គូណ่าតែ2ម៉ោងកន្លះឬក៏មិនខ្ញុំគិតថា3ម៉ោងហៀងយូរគាត់បានដែរឥឡូវខ្ញុំនិយាយពីចំណុចល្អម្ដងអញ្ចឹងការ review នៅក្នុង internet គឺគេថារឿងល្អល្អមើលល្អមើលល្អមើលគេថាបានលឺ1000ដងមិនស្មើនឹងបានឃើញម្ដងតោះខ្ញុំទៅមើលខ្លួនឯងបាទខ្ញុំជឿអញ្ចឹងខ្ញុំជឿហើយដោយទៅថាមានអ្នកមនុស្សបង្កើតផុសក្នុង TikTok ដាក់ធ្វើ meme អាអង្គយមើល credit កន្លះម៉ោងបន្ទាប់ពីរឿងនឹងចប់អីហើយគេប្រើពាក្យថាគេរុនធុតឬក៏គេ មិនឹកស្មានដល់តែរឿងហ្នឹងវាអញ្ចឹងឬក៏គេអង្គុយអត់មានអីនិយាយសោះហ្មងបន្ទាប់ពីមើលរឿងហ្នឹងហើយហើយរឿងហ្នឹងវាកាត់ឡានមកលឺខ្ញុំមែនព្រោះតែខ្ញុំមើលរឿងនោះហើយខ្ញុំខ្ញុំអង្គុយនឹងប្រហែល5នាទីព្រោះតែជាពិសេសអាចចង់បញ្ចប់រឿងនោះគឺគេធ្វើបានល្អខ្លាំងមែនតើដែលធ្វើឲ្យខ្ញុំមើលហើយខ្ញុំអត់ដឹងមានអីនិយាយថាមិនដូចនិយាយពីមុនមកអញ្ចឹងរឿងនេះគឺធ្វើឲ្យខ្ញុំមានអារម្មណ៍មួយដែលអត់អាចពុទ្ធពរនីបកស្រាយចេញពីពាក្យបាន វ <laughs> ាធ្វើឲ្យខ្ញុំមានអារម្មណ៍មួយដែលញ័រដែរមានព័ត៌មានមកបន្ទាប់ពីមើលរឿងផ្សេងផ្សេងគឺប្លែកមែនតើហើយខ្ញុំត្រូវចាំថាតួសម្ដែងទាំងអស់គឺសម្ដែងតួអង្គមែនតើក្នុងប្រវត្តិសាស្ត្រពិតៗហ្មងនៅក្នុងអាវីដេអូមុនខ្ញុំបាននិយាយពីតួអង្គខ្លះៗមានដូចជា Leslie Groves មាន Oppenheimer អីហ្នឹងគឺនៅសល់តួអង្គមួយកណោទៀតតាក់តងជាមួយនឹងអ្នកវិទ្យាសាស្ត្រតាក់តងជាមួយនឹងតាហានអីខាង ណែកទុយទុយជាងមុនព្រោះនេះខ្ញុំនិយាយក្នុងវីដេអូមុនគឺតកតងទៅជាមួយនឹងអ្នកដឹកនាំថ្នាក់ធំធំហ្នឹងអញ្ចឹងអ្នកដឹកនាំថ្នាក់ធំធំគឺអត់មានមុខក្នុងក្នុងរឿងនេះហ៎រឿងនេះគឺគេនិយាយពីអ្នកដែលនៅចិត្តស្និទ្ធនៅចិត្ត Oppenheimer ជាងគេហើយខ្ញុំគិតថាតួអង្គទាំងអស់សំដែងបានល្អទាំងអស់តែម្ដងជាពិសេស Cillian Murphy បើស្អើឆ្នាំហ្នឹងប៉ាក់នោះអត់បាន Oscar ទេគឺខ្ញុំបែរជាអាចអន់ចិត្តព្រោះនេះក៏សំដែងល្អខ្លាំងមែនតើក្នុងរឿងនេះគឺគាត់មើលមកយើងដឹងថាគាត់ដាក់ច ដោយសត្វចិត្តហ្មងហើយចំពោះតួអង្គផ្សេងផ្សេងដែលមាន Screen Time តិចតួចក៏ធ្វើបានល្អដែរនិយាយទៅតួអង្គក្នុងនេះគឺខ្ញុំចូលចិត្តទាំងអស់ខ្ញុំយល់ពីតួអង្គទាំងអស់ហើយខ្ញុំគិតថាតួអង្គទាំងអស់ហ្នឹងគឺមានសារៈសំខាន់ក្នុងរឿងហ្នឹងទាំងអស់អត់អាចដកតួអង្គណាចេញមួយបានទេតួអង្គសំដိုင်းចេញមកគឺធ្វើឲ្យយើងជឿថាមនុស្សមែនតែនហ្មងព្រោះឫសការគេសំដိုင်းតួអង្គនៅក្នុងប្រវត្តិសាស្ត្រមែនតែនចឹងសាច់រឿងគឺมันត្រឹមតែនិយាយពីដំណើរក្នុងការ បង្កើតគ្របបែកនឹងឯងគឺនិយាយពីសាច់រឿងមួយជីវិតរបស់គាត់នឹងចាប់ពីថ្នាក់មហាវិទ្យាល័យមករហូតមកដល់បញ្ចប់សង្គ្រាមហើយគេមានឈុត Trail Scene ឈុតកាត់ក្តីឈុតតាក់តងជាមួយនឹងគេកោះហៅគាត់មកបកស្រាយអំពីតាក់តងជាមួយនឹងបញ្ហានយោបាយខ្ញុំគិតថាអត់មានអ្នកគេអាចដ្រេចរឿងនេះល្អបានក្រៅពី Christopher Nolan ទេហើយខ្ញុំគិតថា Studio គឺព chỉ... cư... mien... so vứt... ិតជាខ្លាហានមែនតើដែលហ៊ានចាញ់រឿងនឹងមកព្រោះនេះរឿងនេះគឺអត់មានឈុត action ឬក៏អត់មានឈុតកប្លែងឬក៏អត់មានអីតាក់តងជាមួយនឹងភាពប្រឌិតអីសោះហ្មងគឺសាច់រឿងនេះគឺមានអារម្មណ៍ថាគឺអាចពិតពី80ទៅ90%ហើយយើងអង្គុយមើលជីវិតមនុស្សម្នេញហើយយើងចូលទัวចូលអារម្មណ៍ជាមួយនឹងគាត់គឺកម្រមាន studio ណាដែលហ៊ានផលិតរឿងបែបនេះព្រោះនេះគេខ្លាចអាចអត់សូវមានអ្នកមើលច្រើនអត់សូវមានប្រជាប្រិយភាពអត់សូវលក់សបត់បាន ចឹងខ្សែជើងគឺយើងបានឃើញពីជីវិត Oppenheimer ហ្នឹងគឺពិបាកយល់មែនតើមានអារម្មណ៍ថា complicated តាក់តងជាមួយនឹងសេចក្តីស្នេហាគាត់តាក់តងជាមួយជីវិតគ្រួសារគាត់តាក់តងជាមួយនឹងគាត់ផ្ទាល់តាក់តងជាមួយនឹងការងាររបស់គាត់មិត្តភក្តិគាត់មិត្តរួមការងាររបស់គាត់និយាយពីឈុតនយោបាយលឿឆាអន្តរជាតិអីចឹងទៅដែលខ្ញុំគិតថាអាចនឹងធ្វើឲ្យមានភាពចម្រងខ្ញុំរ៉ាលឿឆាអន្តរជាតិបន្ទាប់ពីរឿងនេះចេញហើយពូលីសា ហើយវាគឺជាផ្នែកមួយនៃប្រវត្តិសាស្ត្រដែលមនុស្សភេកច្រើនអាចដឹងគេបហាญពីការសម្្រាច់ចិត្តដល់ពិបាកមួយក្នុងការបង្កើតគ្រាប់បែកហ្នឹងគឺគាត់អត់មានចម្រើខៅពីការបង្កើតគ្រាប់បែកហ្នឹងឯងហើយគេបហាญយើងឃើញថាសង្គ្រាមគឺវាបំផ្លាញជីវិតមនុស្សលោកຫມົດហើយហើយនៅក្នុងរឿងនេះយើងបានឃើញការយល់ឃើញឬក៏ការគិតនៅក្នុងគូក្បាលរបស់តួអង្គ Oppenheimer ហ្នឹងដែលឈានទៅរកការបង្កើតគ្រាប់បែកហ្នឹងគាត់ game ពីថាគាត់គាត់នឹកឃើញគាត់សម័យយុបឡើងគាត់នឹកឃើញផ្កាយត এটাও មួយផ្កាយថាពេលវាផ្ទុះវាຫມាច់អីណាហ្នឹងត এটাও ជាមួយនឹងវិទ្យាសាស្ត្រដែលខ្ញុំស្ដាប់អត់យល់សោះមកព្រោះខ្ញុំមិនមែនអ្នកបកាយវិទ្យាសាស្ត្រអ្នកបកាយខាង quantum physics ហ្នឹងទេអញ្ចឹងបើសិនជាអ្នកចូលចិត្ត quantum physics ទៅមើលហ្នឹងដល់អត់ខុសឯងអញ្ចឹងគេព្រើការថត clip ខ្លីៗទៅខ្លីកាត់ចូលគ្នាពេលខ្លះ clip ហ្នឹង10วินาทีបន្ទាប់មកកាត់ចូលមួយឈុតទៀតបន្ទាប់មកកាត់ចូលមួយឈុតទៀត ហើយពេលខ្លះវាឃ្លីបនឹងឡូតទៅវិញទៅមកយើងអាចឃើញឃ្លីបដដែលនឹងនៅក្នុងឈុតខយហឿងនៅចិត្តចង់រឿងដែលយើងពេលមើលពេលអាចចង់រឿងយើងឃើញឃ្លីបនឹងលឿនទី2នឹងយើងអាចយល់សាច់រឿងខ្លាំងជាងមុនពេលដែលមុននឹងយើងអត់យល់ថាម៉េចបានឃ្លីបនឹងនៅនឹងឬក៏យើងគិតថាអោវគ្គមីតតមួយអាចអីដែលតួអង្គពងໃຫយនឹងហොមមិនបានដាក់ឃ្លីបនឹងមកអញ្ចឹងគេដាក់ឃ្លីបនឹងអាចម្ដងពីរដងបីដងនៅក្នុងសាច់រឿងនឹងតែមួយ ប៉ុន្តែនៅពេលខកគ្នាហើយយើងនឹងយល់នៅចុងសាច់រឿងហ្នឹងហើយវាធ្វើឲ្យយើងមានអារម្មណ៍ថាអគុយមើលរឿងបន្តិចអគុយមើលដុកយមេនត ਰੀ បន្តិចអគុយមើលឯកសារបន្តិចអគុយមើលរឿងខ្សែភាពយន្តបន្តិចគេយកអាពីរហ្នឹងមកបង្ហូរគ្នាបានរឿងមួយហ្នឹងចម្រៀងគឺធ្វើបានល្អមែនតែនគឺធ្វើឲ្យខ្ញុំចូលអារម្មណ៍ខ្លាំងជាមួយនឹងឈុត1មួយមួយពេលគេដាក់ចម្រៀងមកហើយចម្រៀងគឺ A+ ចម្រៀងនេះគឺវាស័កសមជាមួយនឹងរឿងហ្នឹងខ្ញុំស្រឡាញ់ អាផ្នែកដែលគេប្រើ view long ខ្ញុំឆ្លាញ់សម្លែង view long ជាងគេក្នុងចំណោមឧបករណ៍ភ្លេងដែលគេយកមកប្រើជំនាញគឺវាមានទឹកដុំរបៀបថាស្ដាប់ទៅម្លងលោចូលតួចូលអារម្មណ៍ជាមួយនឹងភ្លេងជាមួយនឹងអវ័យដែលលូតមកលើកញ្ចក់ដែលយើងកំពុងមើលនឹងការគិតនឹងក្នុងខួរក្បាលរបស់តួអង្គ Oppenheimer នឹងគាត់ប្រៀបដូចគេថតចេញពីកែវផ្នែករបស់គាត់ចេញមកអញ្ចឹងវាស្ដាប់ទៅ មានរំថាតាក់តងជាមួយនឹងជ័យចំណេះប៉ុន្តែក៏តាក់តងជាមួយនឹងការសង្ស័យតាក់តងជាមួយនឹង consequences បន្ទាប់ពីគាត់បានបង្កើតអាវុធបลายលោកដែលមនុស្សយើងអាចយកមកបំភ្លេចបំផ្លាញខ្លួនឯងបានគឺខ្ញុំឆ្លាញ់ជំនឿក្នុងរឿងហ្នឹងខ្លាំងមែនតើអញ្ចឹងរឿងនេះគឺខ្ញុំឲ្យ9លើ10ខ្ញុំមើលថាមានមនុស្សភាគច្រើនដែលគិតថារឿងហ្នឹងធុញមនុស្សមានមតិខុសគ្នា ពតឬក៏ការយល់ឃើញរបស់មនុស្សម្នាក់ម្នាក់ទៅលើខ្សែពីបយូននីមួយៗគឺថត់លើថាគាត់ចង់បានអីវិស័យពីបយូននឹងគាត់ចូលទៅក្នុងក្នុងហ្នឹងចង់បាននេះគេអញ្ចឹងមិនសិនដល់យើងអត់ចង់មើលរឿងដែលមានលក្ខណៈរបៀបជាឯកសារប្រវត្តិសាស្ត្រតាក់តងជាមួយនឹងមនុស្សមែនតែនតាក់តងជាមួយនឹងជីវិតបរោះម្នាក់ដែលបកកើតកំហុសដែលមិនមែនជាមនុស្សអត់ខចោះម្នាក់តាក់តងជាមួយនឹងអ្នកវិជាសា តាក់ទងជាមួយនឹង quantum science តាក់ទងជាមួយនឹងនយោបាយដ៏ជ្រាលជ្រៅអញ្ចឹងរឿងនេះគឺមិនមែនស្ងាត់អ្នកនរគ្នាអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងទៅសូមជួបគ្នានៅវីដេអូក្រោយបាយបាយ